សួស្តីអ្នកទាំងអស់គ្នាទស្សនៈថ្មីថ្មីនេះមានទស្សនៈវិជ្ជមានខ្លះអវិជ្ជមានខ្លះទៅលើជីវីរេហើយវាតកតូនទៅនឹងការប្រើប្រាស់ជីវីរេទៅក្នុងចំណីសัตว์ចំណីគោដែលខ្ញុំបានបង្រៀនទៅខ្ញុំក៏ធ្វើវីដេអូនេះបកស្រាយពីព្រោះតាមពិតវីដេអូបន្ទាប់នេះគួរតែនិយាយពីការងារចិញ្ចឹមច្រឡំពីការងារលីចំណីលីចំណីគោទេប៉ុន្តែដោយសារតែសម្ភារៈបន្ទាប់ពីសោតយុសកម្មនឹងវាអត់ទាន់អាចដំណើរការហើយការងារលីចំណីវាតកតូនទៅនឹងសម្ភារៈឡាបូបន្ទប់ខ្ញុំទម្លាប់ឡាបូប៉ុន្តែមិត្តភ័ក្ដិរបស់ខ្ញុំគេឲ្យប្រើពាក្យបន្ទប់ពិសោធន៍វិញបន្ទប់ពិសោធន៍វា4ម៉ាត់អញ្ចឹងឡាបូវា2ម៉ាត់អញ្ចឹងវាចេះតែទៅម្ដងម្ដងអញ្ចឹងខ្ញុំនៅបង្ខំខ្លួនឯងបង្រៀនខ្លួនឯងឲ្យប្រើពាក្យបន្ទប់ពិសោធន៍ឲ្យរស់មាត់ជាងនឹងគឺថាដោយសារតែសម្ភារៈបន្ទប់ពិសោធន៍យើងសកម្មនឹងប្រមូលអត់ទាន់បានគ្រប់អញ្ចឹងខ្ញុំមកដាក់ចេញវីដេអូដែលនិយាយអំពីការលាបសំចំណីសัตว์ជូនអ្នកដែលស្នើសុំឲ្យនិយាយបាននៅពេលនេះទេហើយខ្ញុំក៏បញ្ចេញមុខនិយាយរឿងដែលតាក់ទងនឹងអ៊ុយរ៉េវិញដោយសារការងារលីចំណីរបស់ពួកខ្ញុំវាមានអ៊ុយរ៉េដែរហើយពួកគេមានទស្សនៈផ្ទុយគ្នាពីមួយគេថាអ៊ុយរ៉េគឺជាសារធាតុគីមីដែលគេចង់និយាយថាជាជីគីមីហ្នឹងគឺជីអាសរីរាង្គដែលជាទូទៅគាត់តែងលើកដោយពាក្យជំនួសថាជីគីមីហ្នឹងប៉ុន្តែធាតុពិតតាមចំណាត់ថ្នាក់របស់សកលលោកជីអ៊ុយរ៉េមិនមែនជាជីគីមីឬដែលអ្នកទាំងអស់គ្នាគិតច្រឡំដោយលើកវាបន្តទៅជីអសរីរាង្គនេះទេជីរ៉េវាកើតចេញពីបង្គំរចនាសម្ព័ន្ធដែលមានកាបូននីត្រូសែនអ៊ីត្រូសែននិងអុកស៊ីសែនហើយកាបូនទៀតសោតក៏មានដៃបង្គំចាប់ភ្ជាប់ទៅនីត្រូសែនដែរហើយចំណាត់ថ្នាក់នេះវាបញ្ជាក់យ៉ាងច្បាស់ថាគឺជាជីសរីរាង្គបើទោះជាអ្នកទាំងអស់គ្នាបង្ខំហៅវាថាជីគីមីយ៉ាងណាក៏ដោយវាចឹងសូមអ្នកទាំងអស់គ្នាឈប់យល់ច្រឡំថាអ៊ុយរ៉េគឺជាជីគីមីទៅទៅអ៊ុយរ៉េគឺជាជីសរីរាង្គដែលកើតចេញពីជាតិនីត្រូសែននិងអាម៉ូញ៉ាដែលមាននៅក្នុងទឹកដីខ្យល់និងរុក្ខជាតិជុំវិញហើយវាគឺជាសរីរាង្គមានជីវិតទេអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏សូមឆ្លៀតឱកាសនេះផ្សព្វផ្សាយកម្មវិធីគិតកសិករជាធំកម្មវិធីគិតកសិករជាធំនឹងគឺខ្ញុំបានបង្កើតឡើងដើម្បីធ្វើឲ្យម្ចាស់កសិដ្ឋានដែលមានការចិញ្ចឹមគោមួយក្បាលក្តី2ក្បាលក្តី10ក្តី20ឬ100ក្បាលក្តីមានលទ្ធភាពនិងសមត្ថភាពបង្កើតសពនិមិត្តអភិវឌ្ឍពូជគោនៅក្នុងកសិដ្ឋានរបស់គាត់បានយ៉ាងគបប្រសើរស្ទាត់ជំនាញនិងមានប្រសិទ្ធភាពខ្ពស់ហើយកាត់បន្ថយការចំណាយបានច្រើនលើសពីច្រើនទៅទៀតគឺខ្ញុំបានសហការជាមួយអ្នកជំនាញអភិវឌ្ឍ hardware device ដែលមានភ្ជាប់ជាមួយនឹង software បញ្ចូលគ្នាបង្កើតបានទៅជាឧបករណ៍មួយដែលជំនួយក្នុងការបង្កើតសុបនិមិត្តហើយឧបករណ៍សម្ភារៈនិង software ទាំងអស់នេះនឹងគឺនឹងត្រូវភ្ជាប់ទៅទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាព្រោះតែអ្នកចុចទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នានឹងអាចបង្កើតសុបនិមិត្តបានហើយលឿនបំផុតត្រឹមរយៈពេល5នាទីគឺរួចរាល់ដែលមានប្រសិទ្ធភាពហើយប៉ុណ្្នឹងឯងទាំងអស់គ្នាជាចុងបញ្ចប់ខ្ញុំក៏សូមឲ្យអ្នកដែលយល់ច្រឡំថាជីវិរេគឺជាជីគីមីបញ្ឈប់
មែនប្រហែលជាវាត្រូវបានគេហៅថាជាជីគីមីប៉ុន្តែជាតិពិតវាមិនមែនជាជីគីមីទេវាគឺជាជីសរីរាង្គដូចតែជីសរីរាង្គដទៃទៀតដែរហើយតាមហេតុផលដែលខ្ញុំបានបញ្យល់តាមចំណាត់ថ្នាក់តាមឯកសារផ្សេងផ្សេងទៀតអ្នកទាំងអស់គ្នាក៏អាចស្រាវជ្រាវរកបានដែរហើយបើសិនជាអ្នកទាំងអស់គ្នាចង់យល់ចង់ដឹងតើអ្វីទៅជាជីសរីរាង្គអ្វីទៅជាជីអសរីរាង្គតើកសិដ្ឋានសរីរាង្គនឹងប្រើជីអ្វីបានខ្លះអ្វីត្រូវហាមឃាត់អាចដំណាក់ដំណងមកសួរខ្ញុំបានខ្ញុំក៏អាចបកស្រាយបានមិនជាសកលទូទៅទេគឺដោយផ្នែកណាមួយនៅក្នុងប្រអប់សារឬតាមប្រព័ន្ធតាមទូរស័ព្ទដំណាក់ដំណងរបស់ខ្ញុំខ្ញុំនឹងឆ្លើយជូនអ្នកទាំងអស់គ្នាបានប៉ុន្តែការប្រើប្រាស់ជីការប្រើប្រាស់បច្ចេកទេសការប្រើប្រាស់ស្តង់ដាបើយើងចាប់យកបច្ចេកទេសណាស្តង់ដាណាឬជីប្រភេទណាមួយគឺមានន័យថាវាគឺជាតម្រូវការរបស់អ្នកកំណត់ស្តង់ដានឹងគឺគេចង់ឲ្យយើងធ្វើបែបនឹងទើបគេទទួលទិញផលិតផលរបស់យើងនឹងគឺជារឿងរបស់គេជាស្តង់ដារបស់គេជាការកំណត់របស់គេវាមិនតាក់ទងទៅនឹងជីសរីរាង្គឬមិនសរីរាង្គនោះទេហើយក៏វាមិនតាក់ទងទៅទាញជីអ៊ុយរ៉េទៅជាជីគីមីដែរឬក៏អ្នកទាំងអស់គ្នាថាជាជីអសរីរាង្គដែរអញ្ចឹងសូមសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរងចាំនឹងចូលរួមជាមួយកម្មវិធីគិតកសិករជាធំដែលខ្ញុំបង្កើតឡើងគឺដើម្បីជួយអ្នកទាំងអស់គ្នាហើយអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ